សួស្តីដែលបងប្អូនគ្នាថ្ងៃនេះដែរគឺយើងនឹងមកលេង Roblox វគ្គ99 The Forest ត្រង់ទូដល់លើបិទទូមួយសិនហើយត្រង់អាឈៀងទៅអុយហត់ហ៎មកគេណាមកគេណាអូយហត់ម៉េះOK អ្នកលេងបានចូលមកដល់ក្នុងហ្គេមបានលេងដល់កាប់ឈើទាំងអស់គ្នាOK អ្នកឥឡូវយើងបាន complete complete ហើយថ្ងៃនេះគឺនិយាយលឺតែបងម្នាក់គាត់ខំមកថាខ្ញុំនិយាយលឺលឺឥឡូវយើងបាននិយាយលឺលឺហើយស្ដាប់លឺទៅនិយាយថាម៉េចទេឥឡូវខ្ញុំយកបើយកអីដើម្បីយកទៅដើរលេងដែរអញ្ចឹងណាគឺពិតជាសារខ្លាំងមែនតើចាឥឡូវយើងដើរលេងដែរដើម្បីដើរជុំដើរដើរអីដើម្បីដាក់ហ្វាក់ផ្លៃហ្នឹងសុំនិយាយពីសារយ៉ាប់ទៅមួយទៅសារម៉ោង7មកយប់អីចឹងណាសារតែពេលថ្ងៃគឺខ្ញុំបានអឺថតទេសារតែរួមទៅសោកចេអីចឹងណាចឹងណាខែឥឡូវខ្ញុំដើរប្រម៉ូអីសិនបែនេះឥឡូវបាន script បានខ្ជុំពី3គ្រាប់ដើម្បីយកមកដាក់អញ្ចឹងណាហត់ម៉េះឥឡូវដាក់ឲ្យដាក់ទៅ3ទឹកស្អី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 អញ្ចឹងណាឥឡូវយើងដើរលេងដើរអីបន្តទៀតតែមិនស្សិតកាប់ឈើមួយសិនចាOK ឥឡូវយើងបានរៀបចំហើយបៀមែបៀហើយមានការមកយប់កាឡាឥឡូវខ្ញុំដើរជួយតែដើម្បីយកអីបាទអញ្ចឹងណាមិនកាត់តែឥឡូវសុំនិយាយធម្មតាតែសុំនិយាយលឺហក់កខាងនិយាយងប់ស្អីចេញ OK ឥឡូវណាឥឡូវកំពុងតែដើរប្រមូលកៅអីប្រមូលអីចឹងដែរមានការនិយាយចប់ទូរស័ព្ទកាត់ឡើងចាហើយបើកឆែបើកអីមកចាបើកមកបានគេOK ឥឡូវបានដាក់ឈើដាក់អីយើងដប់ដាក់អីចឹងណាឥឡូវយើងក្រាលរបស់តិចតួចដើម្បីយកទៅបន្តស្អីគេអូមានការមានហឹបកាត់ឡើងណាអុយស្អីគេនឹងយល់ទេឥឡូវយើងចាប់ដើមក្រាលរបស់របរបាយឆ្នាំមកអុយមានច្រឡំមានការច្រឡំក្រាលមួយកាត់ឡើងឥឡូវខ្ញុំខ្វល់សំដាលេងទៀតសិនចាស្អីអូមិននិយាយប៉ុណ្ណឹងលឺអត់បើបើលឺខមមិនថាប្រាប់មកតែបើអត់លឺទេជំទាវហ្មងហត់អត់សំខាន់5នាទីបានហើយមានការស្អកកពីតែមួយទឹកញ៉ាំអីចឹងសាច់ស្អែកថ្ងៃច័ន្ទចឹងណាអូប្រធានមកគ្នាកម្រងថ្ងៃហ្នឹងគឺយើងដើររូបវិឆេតដោយវគ្គមុនដែរហើយនេះគឺជាហើយណា9 in the forest part 3អ្នកគ្នាហើយហត់ម៉េះតែឥឡូវដើរ6អីចឹងណាអ៊ំពេចថាតាគេចាស់នោះគូមកដែរឥឡូវទៅផ្ទះដើម្បីទៅកាប់គឺខ្សែដើម្បីយកទៅលក់ចឹងណាឥឡូវដើរទៅផ្ទះសិនបន្ទាប់ពីយើងកាប់សរសើរ3000លានខ្សែមកលេងបានទូបានជើងសរសៃចាឥឡូវខ្ញុំតែដើម្បីយកកូនសក់មកហើយតែមិញដើរលេងបន្តទៀតឥឡូវដើរទៅទៅខាងណាម្ដងថាតែខ្ញុំគឺហាត់ខ្លាំងមែនតើឥឡូវគឺគឺតំតែបានពេលទីដែរឥឡូវខ្ញុំដើរលេងទីសិនចាខ្ញុំខាងក្រេទៅអើយដល់ក្បាលងត់នឹងជាងឥឡូវឥឡូវយើងមករើសសាច់ពីដីដែលយើងបានកាប់មិញហ្នឹងយកមកដាក់ស៊ីចាស្អីនេះចង់តែឥឡូវសុំស៊ីអីសិនឥឡូវយើងស៊ីមកនេះអាហូបច្រឡំមកមកវាឆ្កាមកបើកាត់ឡើងហឹមហត់ម៉េះនេះថ្មសមថ្មស6នេះមិនបាច់ជើងថ្ងៃហ្នឹងសូយអីគឺស500បាត់ខ្វល់គ្នាថតតាមផ្លែបានហើយអត់តែស្អែកយើងថតមកវីដេអូទៀតស្អែកទៅរៀនទៀតហើយហត់ណាស់លោកអើយហើយបានហត់មកបានបានមកនឹងជាងហើយអូភ្លេចជំទាលអាភ្លេចស្រែនេះគ្នាឥឡូវគឺយើងកំពុងតែដើរលេងនេះចឹងណាបានឃើញផ្លូវខ្មោចតែគេនៅក្នុងតែគេតែតែមើលដឹងឥឡូវកំពុងដើរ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 បានជប់ថ្មមួយដើមឈើនៅក្នុងថ្មចឹងដែរទៅនិយាយថាខ្ញុំគឺគឺប្រជាមនុស្សតប៉ាខាងតែមានតប៉ាអីចឹងណាតែឥឡូវយើងដើរបបកជុំមកអីមកនេះយើងទៅជាប់ជាងអញបកាច់បកិនអីនេះកន្លែងគឺជាកន្លែង update ថ្មីឥឡូវបានជុំមកដល់កន្លែងខ្មោចនេះកប់ខ្មោចណាគេមិនដឹងឥឡូវយើងដើរប្រមុខជុំប្រមូលកថាណាគេបោះចោលហើយបោះជុំស្អីគេហ្នឹងនេះមានទាំងរាប់យករាប់អីនេះយល់ទេឥឡូវយើងបើកខឹបនេះមកចាបើកមកបើកមកបើកមកបើកបើកមកបើកមកយើងទទួលបានក្រោយពិតជា happy happy ឡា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 ហ្នឹងតែឥឡូវយើងដើរយើងដើរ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 យើងមកអូមានឆ្កាឃើញសាច់ម្ដុំបានឃើញពីដីដើម្បីយកទៅជីស៊ីចឹងណាមកឃើញលោកឃើញឆ្កែដេញតាមខាំអីចឹងណាគេឥឡូវយើងមកដល់ហើយឥឡូវយើងដាក់ផុតអីចូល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 ចឹងណាឥឡូវយើងចាប់ដើមយកមកនេះមួយមួយចឹងមកនេះយើងដាក់ទៅចឹងមកស្វាទីពិតជាតប៉ែខាងហ្នឹងចាឥឡូវយើងហើយយើងធ្វើចេះធ្វើចេះចេះចេះមកចេះមកតែអញបិទកាទៅអញណាទិសតែញតែឥឡូវយើងមកបិទបិទបិទអីដាក់ខែដាក់អីនេះអួយយល់ទេឥឡូវយើងដាក់ខែដាក់អីនេះស្អីឈួរបែកឆ្នាំអ្នកនេះតែឥឡូវយើងដាក់នេះកាដាក់អីមកអើយខ្ញុំឆ្ងល់ខ្ញុំឆ្ងល់មួយស្អីស្អីខ្ញុំឆ្ងល់មិនបាន អឺនេះខ្ញុំលេងមួយយូរមួយយាទាំងអឺដឹងពីការស្អីវាមានជាការឧទាហរណ៍ friend យើងឧទាហរណ៍ថា friend ឈ្មោះអឺឈ្មោះនំជាអញ្ចឹងណាគឺគឺគឺគេឃើញយើងនៅអនឡាញតាមតាមជាក់ស្ដែងទៅយើងយើងចូលលេងវគ្គក្រកាដឹងវគ្គអីហ្នឹងតែអ្នក friend យើងឃើញយើងហ្នឹងគឺអនឡាញអញ្ចឹងហ្នឹងមកពីមកហើយអ្វីជួយប្រាប់ខ្ញុំផងណាខ្ញុំដឹងដែរអ្នកគ្នាអើយសូវខ្ញុំជុកមិនចេញហ្នឹងមកពីហើយមកមកមកខ្ញុំច្រឡំដៃបិទ setting គេជាហើយឥឡូវយើងដើរមើលជុំអីវាលើអញ្ចឹងទៅឥឡូវយើងមកជុំអីសម្រាប់ណាខ្ជិលលេជាខ្លាំងឥឡូវមានមានអើ episode ទី1 episode ទី3ឥឡូវចាំជួបគ្នា episode ទី4ហ្មងចឹងហត់តាទឹកខ្ញុំអីចាំអូឥឡូវចាំដល់6នាទីហ្មងខាត់ពេលឥឡូវគឺអាអូជុំទីគឺខ្ញុំអូកុំភ្លេចហាគ្នាកុំភ្លេច subscribe ទៅកាន់ channel ក្មេងទុំនៃមួយផងគឺស្អីគឺខ្ញុំទៅបង្កើតតែចេះសេះកាត់តចូលសលេងស្អីចូលសលេងមុនដំបូងដល់បាយឆ្នាំនេះឥឡូវកុំភ្លេចជួយ subscribe មកដល់វីដេអូស្អីស្អីនេះកុំភ្លេចនេះហងណា subscribe like វីដេអូនេះមួយផងអត់ទេបានទេ bye bye ហើយកុំភ្លេចកុំភ្លេចហូបបាយដោះធ្មេញចូលដេកផងណាអ្នកអើយស្អែកប្រឡងហើយ។